លោកកឹមសុខត្រូវបានតុលាការចាប់ខ្លួនក្រោមកំហឹងតវ៉ាពីពលរដ្ឋធនីគារ A Silida និងដូរ logo ដាក់ត្រឹមអក្សរ A Silida បន្ទាប់ពីរដ្ឋាភិបាលប្រាប់ឲ្យដករូបហង្សចេញអ៊ីរ៉ាស្នើកុំឲ្យអនុម័តវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយឯកបករដ្ឋមន្ត្រីការបរទេសអាមេរិកសូមឲ្យចិនជួយទប់កំរោលចូលរបស់កូរ៉េខាងជើងប៉ាគីស្ថានរដ្ឋអំណាចបានពង្រឹងសន្តិសុខនៅក្រៅភារកម្មបង្ហូរឈាម RFIតុលាការក្រុងភ្នំពេញនៅរសៀលថ្ងៃទី17កុម្ភៈសម្រាប់ឃុំខ្លួនលោកកឹមសុខអ្នកវិភាគសម្ដីឆៅដាក់ពន្ធនាគារក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាកេរ្តិ៍ជាសាធារណៈបណ្ដឹងនេះគឺធ្វើឡើងតាមបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាគរូបនេះពីរឿងបរិហាកេរ្តិ៍បកកណ្ដាលអំណាចថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីទន្ទឹមនឹងនេះក្រមប្រជាពលរដ្ឋដែលរួមមានទាំងព្រះសង្ឃផងបានរិះគន់តុលាការកម្ពុជាថាអយុត្តិធម៌យើងស្ដាប់សុនមេសានៅម៉ោងប្រមាណជាង3រសៀលនេះលោកកឹមសុខត្រូវបានតុលាការចាត់បញ្ជូនដាក់ពន្ធនាគារចេញពីតុលាការក្រុងភ្នំពេញទៅកាន់មន្ទីរឃុំឃាំងព្រៃសរខណៈដែលប្រជាពលរដ្ឋរាប់សិបនាក់បានស្រែកថាអយុត្តិធម៌និងរិះគន់តុលាការកម្ពុជាជាខ្លាំងលោកកឹមសុខត្រូវបានតុលាការចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាកេរ្តិ៍ជាសាធារណៈតាមពាក្យបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីដែលបានប្តឹងអ្នកវិភាគរូបនេះទាមទារសំណងជំងឺចិត្ត$50,000ក្រោយការអត្ថាធិប្បាយនៅក្នុងវិទ្យុអន្តរជាតិមួយជុំវិញការសម្លាប់លោកបណ្ឌិតកែមលីតុលាការក្រុងភ្នំពេញបានបញ្ជាក់ថាការអត្ថាធិប្បាយរបស់លោកគឺគ្មានមូលដ្ឋានច្បាប់នោះទេសូមរំលឹកថារឿងរ៉ាវនេះគឺបានកើតឡើងកាលពីថ្ងៃទី13កុម្ភៈឆ្លើយនឹងសំណួររបស់វិទ្យុអាស៊ីសេរីលោកកឹមសុខអ្នកវិភាគសង្គមបាននិយាយថាគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នមិនឃើញថាគាត់ធ្វើអ្វីដើម្បីចង់បង្កើនប្រជាប្រិយភាពនោះទេនិយាយឲ្យចំតែម្ដងទៅបន្តប្លន់អំណាចលោកកឹមសុខបានបន្តប្រាប់វិទ្យុអាស៊ីសេរីទៀតថាធ្វើអស់នឹងហើយសម្រាប់ហើយអីហើយនឹងទាំងចុងក្រោយសម្រាប់លោកកែមលីទៀតសម្រាប់ហើយអីហើយនឹងប៉ុន្តែពលរដ្ឋនៅតែងើបចឹងហើយមានតែវិធីមួយចុងក្រោយទេគឺប្រើច្បាប់ពាក្យទាំងនេះហើយដែលជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាចេញបញ្ជាឲ្យមេធាវីប្តឹងលោកកឹមសុខទៅកាន់តុលាការក្រៅពីបណ្ដឹងខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយបន្ថែមទៀតគឺពីបទចោទរដ្ឋាភិបាលបច្ចុប្បន្នថាបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកមុខឃាតករមិនឃើញដោយបានទាមទារសំណងជំងឺចិត្ត$10 លានដែលស្មើនឹង$2,500សរុបមកលោកកឹមសុខមានបណ្ដឹងជាប់ខ្លួនចំនួន2ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងជុំវិញការអត្ថាធិប្បាយការពីពេលថ្មីៗកន្លងទៅនេះគួរក៏សម្គាល់ថាលោកកឹមសុខគ្មានមេធាវីការពារក្តីឲ្យលោកនៅក្នុងសំណុំរឿងនេះនោះទេមុនពេលចូលសវនាការដើម្បីបំភ្លឺលោកកឹមសុខបានធ្វើដំណើរដោយថ្មើរជើងចេញពីវត្តចាស់នៅក្នុងសង្កាត់ជ្រោយចង្វាទៅដល់តុលាការក្រុងភ្នំពេញដោយមានអ្នកអមដំណើរជាច្រើនអ្នកដែលនៅក្នុងនោះក៏មានព្រះសង្ឃផងដែរព្រះតេជគុណបុត្របន្ទិញបណ្ដាញព្រះសង្ឃឯករាជ្យបានតាមដានព្រឹត្តិការណ៍នេះពេញមួយថ្ងៃហើយបានរិះគន់ថាការសម្រេចឃុំខ្លួននេះគឺជារឿងអយុត្តិធម៌ហើយព្រះអង្គបានបន្តសង្ឃដីកាទៀតថាប៉ុណ្ណេះមិនគួរចាប់ដាក់ពន្ធនាគារនោះទេប៉ុន្តែទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានអះអាងថាការអត្ថាធិប្បាយរបស់លោកកឹមសុខគឺជាការចោទគណៈបកកណ្ដាលអំណាចទាំងងងឹតងងុលចំពោះការចាប់ខ្លួនលោកកឹមសុខដែលជាអ្នកវិភាគសង្គមនេះក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាវានឹងទៅជាការបំផិតបំភ័យសេរីភាពនៅក្នុងការបញ្ចេញមតិដែលគ្មានអ្នកណាម្នាក់ហ៊ានអត្ថាធិប្បាយទៀតឡើយនៅថ្ងៃសុក្រទី17កុម្ភៈម្សិលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចតាមរយៈកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីទុករយៈពេល3សប្តាហ៍ឲ្យធនាគារ A Silida ផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សចេញការកំណត់នេះគឺដើម្បីជៀសវាងកុំឲ្យប្រជាពលរដ្ឋច្រឡំគ្នារវាងធនាគារឯកជន A Silida និងរូបសញ្ញាក្រសួងហិរញ្ញវត្ថុដែលជានិមិត្តសញ្ញារបស់ជាតិញឹមសុផលជូនព័ត៌មានគណៈរដ្ឋមន្ត្រីកម្ពុជាដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំឲ្យក្រសួងពាណិជ្ជកម្មត្រូវធ្វើការជាបន្ទាន់ជាមួយធនាគារ A Silida ដែលបាននឹងកំពុងប្រើរូបសញ្ញាហង្សជានិមិត្តសញ្ញាពាណិជ្ជកម្មរបស់ខ្លួនឲ្យធ្វើការផ្លាស់ប្តូររូបសញ្ញាហង្សនេះជាបន្ទាន់ក្នុងរយៈពេល3សប្តាហ៍យ៉ាងយូរពីព្រោះរូបហង្សគឺជារូបសញ្ញារបស់ជាតិដែលក្រសួងហិរញ្ញវត្ថុបាននឹងកំពុងប្រើប្រាស់ជៀសវាងការយល់ច្រឡំរបស់ប្រជាពលរដ្ឋ
ការណែនាំរបស់លោកហ៊ុនសែនដូចនេះបានធ្វើឡើងបន្ទាប់ពីគណៈរដ្ឋមន្ត្រីកម្ពុជាបានពិភាក្សានិងអនុម័តគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី230គីឡូវ៉ុលពីស្ថានីយ៍វារីអគ្គិសនីស្ទឹងតាតៃមកភ្នំពេញនិងគម្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតធ្យូងថ្មអនុភាព135មេហ្គាវ៉ាត់ខេត្តព្រះសីហនុតាក់ទងទៅនឹងការកំហិតរបស់គណៈរដ្ឋមន្ត្រីខ្មែរដូចនេះលោកអិនចានីអគ្គនាយកធនាគារ AC Lida បានឲ្យដឹងថា logo ធនាគារ AC Lida បច្ចុប្បន្នរូបហង្សអាចនឹងបដូរចំថ្ងៃគណៈរដ្ឋមន្ត្រីប្រជុំនេះតែម្ដងប្រសិនបើក្រសួងពាណិជ្ជកម្មយល់ព្រមនៅថ្ងៃនេះនិមិត្តសញ្ញាថ្មីនោះត្រូវលោកអិនចានីប្រាប់ថាយកតាមអក្សរ AC Lida ជាអក្សរខ្មែរនិងអក្សរឡាតាំងតែម្ដងធនាគារ AC Lida បច្ចុប្បន្នមានបុគ្គលិកជាង 12,000 នាក់និងមានទ្រព្យសកម្មជាង 3,000 លានដុល្លារនោះបានប្រើប្រាស់និមិត្តសញ្ញារូបហង្សនេះដោយនិមិត្តសញ្ញាក្រសួងហិរញ្ញវត្ថុចាប់តាំងពីឆ្នាំ 2000 មកម្ល៉េះធនាគារក៏បានគ្រោងផ្លាស់ប្តូររូបសញ្ញានេះម្ដងហើយតែដោយសារការផ្លាស់ប្តូរត្រូវចំណាយប្រាក់ច្រើននិងធ្លាប់ប្រើពីមុនមិនមានបញ្ហាក៏បន្តប្រើរហូតមកនេះបើតាមអ្នកគ្រប់គ្រងធនាគារដោយមិនមានការប្រកែកអ្វីធនាគារ AC Lida យល់ថាការដូររូបសញ្ញានេះនឹងមិនប៉ះពាល់ដល់អាជីវកម្មរបស់ខ្លួនទេធនាគារនឹងចាប់ផ្ដើមការផ្សព្វផ្សាយនិងពន្យល់រូបសញ្ញាថ្មីដល់អតិថិជនរបស់ខ្លួនយ៉ាងប្រញាប់ប្រញាល់តាមរយៈកិច្ចប្រជុំពេញអង្គនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ជាទីបំផុតដល់អាជ្ញាធរថ្នាក់ក្រោមជាតិរួមមានរាជធានីខេត្តក្រុងខណ្ឌស្រុកឃុំសង្កាត់និងភូមិត្រូវបញ្ចប់និងដកខ្លួនជាបន្ទាន់ពីការចូលរួមធ្វើសកម្មភាពណាមួយជាមួយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឯកជនដែលនាំឲ្យប្រជាពលរដ្ឋមានការយល់ច្រឡំថាជារបស់រដ្ឋសូមបញ្ជាក់ថាកាលពីពេលថ្មីៗនេះលោកហ៊ុនសែនបានអំពាវនាវឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ដែលធ្វើអាជីវកម្មនៅក្នុងប្រទេសកម្ពុជាបន្ថែមពាក្យឯកជនដើម្បីជៀសវាងការភ័ន្តច្រឡំពីប្រជាពលរដ្ឋថាជាមីក្រូហិរញ្ញវត្ថុរបស់រដ្ឋនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីព្រឹកម្សិលមិញលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានសម្រេចថាមិនត្រូវធ្វើវារីអគ្គិសនីនៅតំបន់អរ៉ែងទេតែត្រូវធ្វើជាតំបន់ទេសចរបរិស្ថានវិញកាលពីចុងឆ្នាំ 2014 ក្រសួងរាយនឹងធម្មពលបានប្រកាសដឹងថាគម្រោងសាងសង់ទំនប់វារីអគ្គិសនីស្ទឹងឆាយអរ៉ែងអាចនឹងផលិតធម្មពលបាន260មេហ្គាវ៉ាត់ប៉ុន្តែកាត់បន្ថយមកត្រឹម108មេហ្គាវ៉ាត់ដើម្បីកុំឲ្យមានផលប៉ះពាល់ធំពេកប៉ុន្តែក្រោយពីមានការតវ៉ាពីសង្គមស៊ីវិលគម្រោងនេះត្រូវបានប្រកាសផ្អាកក្នុងអាណត្តិនេះសិនសូមជម្រាបជូនថាក្រៅពីប្រធានរឿងខាងលើកិច្ចប្រជុំគណៈរដ្ឋមន្ត្រីបានពិភាក្សាលើរបៀបវារៈមួយចំនួនទៀតស្ដីពីគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនី230គីឡូវ៉ុលស្ថានីយ៍វារីអគ្គិសនីស្ទឹងតាតៃភ្នំពេញនិងគ្រោងវិនិយោគបន្ថែមម៉ាស៊ីនផលិតអគ្គិសនីដុតធ្យូងថ្មអនុភាព135មេហ្គាវ៉ាត់មួយគ្រឿងនៅខេត្តព្រះសីហនុក្រសួងព័ត៌មានបានសហការជាមួយសម្ព័ន្ធក្រុមហ៊ុនផលិតស្រាអន្តរជាតិប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានចុះកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីកំណត់អំពីក្រមសីលធម៌ក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មអំពីគ្រឿងស្រវឹងតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មាននៅកម្ពុជានេះបើតាមទីភ្នាក់ងារព័ត៌មានកម្ពុជាលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានបញ្ជាក់ថានេះគឺជាការចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់ក្រមសីលធម៌នៃការផ្សព្វផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនៅកម្ពុជាដើម្បីចូលរួមចំណែកទប់ស្កាត់ការផ្សាយគ្រឿងស្រវឹងឲ្យបានត្រឹមត្រូវលើកកម្ពស់ការយល់ដឹងនិងការពារសុខភាពអ្នកប្រើប្រាស់ប្រកបដោយសុវត្ថិភាពសមត្ថកិច្ចបានរំដោះបញ្ហាគ្រឿងញៀនដ៏ស្មុគស្មាញរួចរាល់ក្នុងតំបន់ត្រពាំងឈូកនេះបើតាមលោកមេវិរិទ្ធអគ្គលេខាធិការនៃអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនទីភ្នាក់ងារព័ត៌មានកម្ពុជាបានដកស្រង់ការបញ្ជាក់របស់លោកមេវិរិទ្ធទៀតថាអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងសហការជាមួយអាជ្ញាធររាជធានីភ្នំពេញដើម្បីបោសសម្អាតសម្បុកជួញដូរចែកចាយគ្រឿងញៀននៅ5តំបន់ផ្សេងទៀតក្នុងក្រុងភ្នំពេញផងដែរតំបន់ទាំង5នោះរួមមានតំបន់ចាក់ដីបឹងទំពុនតំបន់ផ្លូវរទេះភ្លើងបង្កក់តំបន់ស្ទឹងមានជ័យតំបន់រោងចក្រឆ្នាំងនិងតំបន់ច្បារអំពើជាដើមកាលពីថ្ងៃទី16កុម្ភៈតុលាការក្រុងភ្នំពេញនិងមន្ទីរមានជ័យបានសម្រេចឃុំខ្លួនចៅសង្កាត់រងរបស់គណៈបកសំរងស៊ី2រូបដែលជាបេក្ខភាពលើកគេសម្រាប់ឈរឈ្មោះបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខការចាប់ខ្លួននេះធ្វើឲ្យអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាវានឹងប៉ះពាល់ដល់ការចូលរួមប្រកួតប្រជែងដោយស្មារតីរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹងធ្វើឡើងនៅក្នុងខែមិថុនាប៉ុន្មានខែទៀតនេះវ៉ាន់សុគន្ធារាយការណ៍
លោកគូលបញ្ញានាយកប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថា Conference យល់ថាវាមិនមែនជារឿងត្រឹមត្រូវទេដែលអាជ្ញាធរនិងតុលាការមកចាប់និងឃុំខ្លួនតែសង្កាត់រង2របស់គណៈបកសំរងស៊ីដូច្នេះមិនត្រឹមត្រូវបើតាមលោកគូលបញ្ញាគឺដោយសារតែពួកគេទាំងពីរនាក់នោះគឺជាបេក្ខជនសម្រាប់ចូលឈ្មោះបោះឆ្នោតឃុំសង្កាត់នាខែមិថុនាខាងមុខដូចនេះការឃុំខ្លួននឹងប៉ះពាល់ដល់សិទ្ធិរបស់ពួកគេក្នុងការចូលរួមប្រកួតប្រជែងក្នុងការបោះឆ្នោតជាមិនខានចំណែកលោកសំគុណធីមីនាយកប្រតិបត្តិនៃអង្គការ Netflix វិញបានលើកឡើងថាការឃុំខ្លួននេះអាចនឹងបង្កការភ័យខ្លាចដល់បេក្ខជនដទៃទៀតអំពីបញ្ហាសន្តិសុខនិងសុវត្ថិភាពរបស់ពួកគេក្នុងការចូលរួមចូលឈ្មោះបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខលោកសង្កត់ធ្ងន់ថាប្រសិនបើបេក្ខជនណាមានការភ័យខ្លាចនិងទិដ្ឋភាពនេះខ្លាំងពួកគេអាចនឹងសុំដកខ្លួនចេញពីការចូលឈ្មោះសម្រាប់ការបោះឆ្នោតក៏ថាបានមន្ត្រីទាំងពីររបស់គណៈបកសំរងស៊ីគឺលោកចៅវាសនាចៅសង្កាត់រងប៉ោយប៉ែតត្រូវបានតុលាការចាប់ប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តអំពើហិង្សាដែលសំណុំរឿងនេះបានកើតឡើងកាលពីឆ្នាំ2015ឯណោះរីឯលោកលីសុគន្ធចៅសង្កាត់រងបង្កក់មួយត្រូវបានតុលាការចាប់ប្រកាន់ពីបទក្លែងបន្លំឯកសារសាធារណៈអ្នកទាំងពីរត្រូវបានតុលាការឃុំខ្លួនក្នុងពន្ធនាគារកាលពីថ្ងៃប្រហ័សលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងបានចាត់ទុកការចាប់និងឃុំខ្លួនមន្ត្រីរបស់ខ្លួននេះថាគឺជារឿងនយោបាយគឺដោយសារតែលោកអេងឆៃអៀងសំអាងថារឿងនៅបន្ទាយមានជ័យបានកើតឡើងតាំងពីឆ្នាំ2015តែទើបត្រូវបានលើកមកចាត់ការនៅពេលនេះនៅពេលដែលការបោះឆ្នោតឃុំសង្កាត់កាន់តែខិតចូលមកដល់ហើយរឿងនេះទៀតសោតលោកគូបញ្ជាក់ថាមិនពិតទៅទៀតចំណែកករណីនៅភ្នំពេញវិញលោកអេងឆៃអៀងបានអះអាងថាវាមិនមែនជាការក្លែងបន្លំឯកសារសាធារណៈឯណាទេប៉ុន្តែវាគឺជារឿងផ្ទៃក្នុងរបស់បកសសាតសម្រាប់លោកអេងឆៃអៀងនេះគឺជារូបភាពបំបាក់ស្មារតីមកលើបេក្ខជនផ្សេងទៀតរបស់គណៈបកប្រឆាំងនៅមុនការបោះឆ្នោតមកដល់ហេតុដូច្នេះហើយលោកបានស្នើឲ្យតុលាការកុំធ្វើតាមអំណាចនយោបាយបង្កឲ្យមានការជិះចាប់ដល់មន្ត្រីរបស់លោកហើយអំពាវនាវឲ្យគណៈបកកណ្ដាលអំណាចផ្ដល់សិទ្ធិសេរីភាពពេញលេញហើយឈប់ប្រើអំណាចគៀបសង្កត់មកលើបេក្ខជនរបស់គណៈបកប្រឆាំងទៀតលោកសូយ៉ារ៉ាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានគូបញ្ជាក់ថារឿងនេះគឺជារឿងរបស់តុលាការដូច្នេះការលើកឡើងរបស់គណៈបកប្រឆាំងគឺគ្រាន់តែជាមតិមួយប៉ុណ្ណោះលោកថាការឃុំខ្លួនមន្ត្រីបកប្រឆាំងរបស់តុលាការនិងដំណើរការឆ្ពោះទៅរកការបោះឆ្នោតគឺជារឿងពីរផ្សេងពីគ្នាមិនពាក់ព័ន្ធគ្នានោះទេសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអ៊ីរ៉ាននៅថ្ងៃសុក្រម្សិលមិញបានចេញសេចក្តីថ្លែងការណ៍រួមមួយចាត់ប្រកាន់ដំណើរការធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដោយគណៈបកកាន់អំណាចថាជាចេតនាដើម្បីផ្អាកបញ្ឈប់ឬរំលាយគណៈបកនយោបាយនិងថ្នាក់ដឹកនាំគណៈបកនយោបាយប្រតិកម្មរួមរបស់សម្ព័ន្ធអ៊ីរ៉ាពេលនេះធ្វើឡើងខណៈដែលសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងត្រូវដាក់ឲ្យពិភាក្សាគ្នានៅក្នុងកិច្ចប្រជុំរដ្ឋសភាវិសាមញ្ញនៅថ្ងៃច័ន្ទសប្តាហ៍ក្រោយញឹមសុផលជួនព័ត៌មានសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ៉ានិងអង្គការសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនទៀតបានសម្ដែងការព្រួយបារម្ភចំពោះការអនុម័តសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលពេលនេះបានចូលដល់ដៃរដ្ឋសភាហើយត្រូវគេគិតថានឹងដាក់ឲ្យពិភាក្សាអនុម័តភ្លាមនៅក្នុងកិច្ចប្រជុំរដ្ឋសភានាថ្ងៃច័ន្ទទី20កុម្ភៈខាងមុខនេះសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតឲ្យដឹងថាខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះបានផ្ដល់អំណាចឲ្យក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលគណៈបកកណ្ដាលអំណាចនិងតុលាការក្នុងការបកស្រាយសកម្មភាពហាមឃាត់កំហុសឬបទល្មើសរបស់គណៈបកនយោបាយណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋឬនឹងការធ្វើការញុះញង់ដែលអាចនាំឲ្យមានការបែកបាក់ជាតិដែលបានចែងនៅក្នុងមាត្រា6ថ្មីនៃសេចក្តីស្នើវិសោធនកម្មច្បាប់នេះលើសពីនេះក្រុមអង្គការសង្គមស៊ីវិលបានរិះគន់ខ្លាំងទៅលើមាត្រា18ថ្មីនៃសេចក្តីស្នើច្បាប់ដែលហាមមិនឲ្យបុគ្គលជាទណ្ឌិតជាប់ទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬពីបទមជ្ឈិមក្លាយជាប្រធានអនុប្រធានគណៈបកនយោបាយនិងសមាជិកនៃគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបកនយោបាយអឺរ៉ានៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនបានលើកឡើងទៀតថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះនឹងឈានទៅដល់ការលុបបំបាត់ឆន្ទៈនយោបាយរបស់ប្រជាពលរដ្ឋដែលផ្ដល់ឲ្យតំណាងជាប់ឆ្នោតរបស់ខ្លួនតាមរយៈការបោះឆ្នោតសេចក្តីព្រាងច្បាប់នេះត្រូវគេមើលឃើញថាបានវិវត្តទៅមុខយ៉ាងលឿនហើយរងចាំតែការលើកដៃអនុម័តពីសមាជិកសភាប៉ុណ្ណោះ
សូមបញ្ជាក់ថាសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មស្តីពីគណៈបកនយោបាយនេះមាន23មាត្រាក្នុងចំណោមមាត្រាច្បាប់ទាំងមូលចែកចេញជា11ជំពូកសរុប50មាត្រាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាតែងថ្លែងប្រាប់កាសែតដដែលថាការស្នើឲ្យមានវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅពេលនេះគឺដើម្បីឲ្យស្របទៅនឹងការវិវត្តនៃបរិបទនយោបាយនិងសង្គមកម្ពុជាបច្ចុប្បន្នគណៈច្បាប់នេះខកខានកែប្រែអស់រយៈពេល20ឆ្នាំមកហើយទោះយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលនៅតែមើលឃើញថាវាជាហេតុផលនយោបាយច្រើនជាងវឌ្ឍនភាពសង្គមទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់សុនវិសាតុលាការក្រុងភ្នំពេញនៅរសៀលថ្ងៃទី17កុម្ភៈនេះបានសម្រេចឃុំខ្លួនលោកកឹមសុខអ្នកវិភាគសម្ដីឆៅដាក់ពន្ធនាគារក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទបរិហាកេរ្តិ៍ជាសាធារណៈបណ្ដឹងនេះគឺធ្វើឡើងតាមបញ្ជាពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្តឹងអ្នកវិភាគរូបនេះថាបានបរិហាគណៈបកកណ្ដាលអំណាចថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីក្រៅពីបណ្ដឹងខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយបណ្ដឹងបន្ថែមទៀតទន្ទឹមនឹងនេះក្រមប្រជាពលរដ្ឋដែលរួមមានទាំងប្រសងផងបានរិះគន់តុលាការកម្ពុជាថាអយុត្តិធម៌សូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំបាទដែលវិទ្យុយើងបានចាក់ផ្សាយកាលពីថ្ងៃសិលមិញនៅម៉ោងប្រមាណជាង3រសៀលនេះលោកកឹមសុខត្រូវបានតុលាការចាត់បញ្ជូនដាក់ពន្ធនាគារចេញពីតុលាការក្រុងភ្នំពេញទៅកាន់មន្ទីរឃុំឃាំងព្រៃសរខណៈដែលប្រជាពលរដ្ឋរាប់សិបនាក់បានស្រែកថាអយុត្តិធម៌និងរិះគន់តុលាការកម្ពុជាជាខ្លាំងលោកកឹមសុខត្រូវបានតុលាការចោទពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបរិហាកេរ្តិ៍ជាសាធារណៈតាមពាក្យបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីដែលបានប្តឹងអ្នកវិភាគរូបនេះទាមទារសំណងជំងឺចិត្ត$50,000ក្រោយការអត្ថាធិប្បាយនៅក្នុងវិទ្យុអន្តរជាតិមួយជុំវិញការសម្លាប់លោកបណ្ឌិតកែមលីតុលាការក្រុងភ្នំពេញបានបញ្ជាក់ថាការអត្ថាធិប្បាយរបស់លោកគឺគ្មានមូលដ្ឋានច្បាប់នោះទេសូមរំលឹកថារឿងរ៉ាវនេះគឺបានកើតឡើងកាលពីថ្ងៃទី13កុម្ភៈឆ្លើយនឹងសំណួររបស់វិទ្យុអាស៊ីសេរីលោកកឹមសុខអ្នកវិភាគសង្គមបាននិយាយថាគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នមិនឃើញថាគាត់ធ្វើអ្វីដើម្បីចង់បង្កើនប្រជាប្រិយភាពនោះទេនិយាយឲ្យចំតែម្ដងទៅបន្តប្លន់អំណាចលោកកឹមសុខបានបន្តប្រាប់វិទ្យុអាស៊ីសេរីទៀតថាធ្វើអស់នឹងហើយសម្រាប់ហើយអីហើយនឹងទាំងចុងក្រោយសម្រាប់លោកកែមលីទៀតសម្រាប់ហើយអីហើយនឹងប៉ុន្តែពលរដ្ឋនៅតែងើបចឹងហើយមានតែវិធីមួយចុងក្រោយទេគឺប្រើច្បាប់ពាក្យទាំងនេះហើយដែលជំរុញឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាចេញបញ្ជាឲ្យមេធាវីប្តឹងលោកកឹមសុខទៅកាន់តុលាការក្រៅពីបណ្ដឹងខាងលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខមួយបន្ថែមទៀតគឺពីបទចោទរដ្ឋាភិបាលបច្ចុប្បន្នថាបានបង្កើតឲ្យមានប្រព័ន្ធមួយដែលមានការសម្លាប់មនុស្សហើយរកមុខឃាតករមិនឃើញដោយបានទាមទារសំណងជំងឺចិត្ត$10 លានដែលស្មើនឹង$2,500សរុបមកលោកកឹមសុខមានបណ្ដឹងជាប់ខ្លួនចំនួន2ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងជុំវិញការអត្ថាធិប្បាយការពីពេលថ្មីកន្លងទៅនេះគួរក៏សម្គាល់ថាលោកកឹមសុខគ្មានមេធាវីការពារក្តីឲ្យលោកនៅក្នុងសំណុំរឿងនេះនោះទេមុនពេលចូលសវនាការដើម្បីបំភ្លឺលោកកឹមសុខបានធ្វើដំណើរដោយថ្មើរជើងចេញពីវត្តចាស់នៅក្នុងសង្កាត់ជ្រោយចង្វាទៅដល់តុលាការក្រុងភ្នំពេញដោយមានអ្នកអមដំណើរជាច្រើនអ្នកដែលនៅក្នុងនោះក៏មានព្រះសង្ឃផងដែរព្រះតេជគុណបុត្របន្ទិញបណ្ដាញព្រះសង្ឃឯករាជ្យបានតាមដានព្រឹត្តិការណ៍នេះពេញមួយថ្ងៃហើយបានរិះគន់ថាការសម្រេចឃុំខ្លួននេះគឺជារឿងអយុត្តិធម៌ហើយព្រះអង្គបានបន្តសង្កេតការទៀតថាប៉ុណ្ណេះមិនគួរចាប់ដាក់ពន្ធនាគារនោះទេប៉ុន្តែទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានអះអាងថាការអត្ថាធិប្បាយរបស់លោកកឹមសុខគឺជាការចោទគណៈបកកណ្ដាលអំណាចទាំងងងឹតងងុលចំពោះការចាប់ខ្លួនលោកកឹមសុខដែលជាអ្នកវិភាគសង្គមនេះក្រុមអ្នកវិភាគនៅកម្ពុជាបានអះអាងថាវានឹងទៅជាការបំផិតបំភ័យសេរីភាពនៅក្នុងការបញ្ចេញមតិដែលគ្មាននរណាម្នាក់ហ៊ានអត្ថាធិប្បាយទៀតឡើយគួរក៏សម្គាល់ផងដែរថានៅក្នុងសំណុំរឿងនេះកម្លាំងសមត្ថកិច្ចកម្ពុជាកាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះបានឃាត់ខ្លួនមិត្តភ័ក្តិលោកកឹមសុខចំនួន2រូបឲ្យធ្វើកិច្ចសន្យាថានឹងមិននាំលោកកឹមសុខរត់ចេញពីប្រទេសកម្ពុជានោះទេលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃបានអះអាងថាដោយសារតែមានភាពចាំបាច់នៃវត្តមានរបស់លោកកឹមសុខ
នោះទើបអាជ្ញាធរកម្ពុជាមិនចង់ឲ្យលោកកឹមសុខរត់ចេញពីប្រទេសកម្ពុជាដោយករណីតំណាងរាជគណៈបកសំរងស៊ីលោកស្រីថាឡានីនោះឡើយលោកស្រីថាឡានីដែលបានរត់គេចខ្លួនទៅកាន់ប្រទេសស៊ុយអែតបន្ទាប់ពីរងបណ្ដឹងបរិហាកេរនៅក្នុងសំណុំរឿងចោទប្រកាន់គណៈបកកណ្ដាលអំណាចថាបានសម្លាប់លោកមនិតកែមលីដូចគ្នានេះដែរដោយឡែកលោកសំរងស៊ីវិញក៏ត្រូវបានរដ្ឋាភិបាលកម្ពុជាប្តឹងពីបទបរិហាកេរដោយលោកស្រីថាឡានីនិងលោកកឹមសុខផងដែរតុលាការក្រុងភ្នំពេញនិងតុលាការខេត្តបន្ទាយមានជ័យកាលពីថ្ងៃប្រហ័សកន្លងទៅបានសម្រេចឃុំខ្លួនចៅសង្កាត់រងពីររូបរបស់គណៈបកសំរងស៊ីដែលជាបេក្ខជនលើគេសម្រាប់ឈរឈ្មោះនៅក្នុងការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខការចាប់ខ្លួននេះគឺធ្វើឲ្យអ្នកខ្លំមើលការបោះឆ្នោតនៅកម្ពុជាសម្ដែងក្តីព្រួយបារម្ភថាវានឹងប៉ះពាល់ទៅដល់ការចូលរួមការប្រគល់ប្រជែងដោយស្មារតីរបស់ពួកគេនៅក្នុងការបោះឆ្នោតដែលនឹងធ្វើឡើងនៅខែមិថុនាប្រមាណខែនេះទៀតលោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Confrel បានយល់ឃើញថាវាមិនមែនជារឿងត្រឹមត្រូវនោះទេដែលអាជ្ញាធរកម្ពុជានិងតុលាការបានមកចាប់ឃុំខ្លួនចៅសង្កាត់រងគណៈបកសំរងស៊ីយ៉ាងដូចនេះហើយវានឹងប៉ះពាល់ទៅដល់សិទ្ធិរបស់ពួកគេនៅក្នុងការចូលរួមការបោះឆ្នោតនាពេលខាងមុខជាក់ជាមិនខាន RFI ដោយឡែកគម្រោងវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយវិញសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ៉ានិងអង្គការសង្គមស៊ីវិលនៅកម្ពុជាមួយចំនួនបានសម្ដែងការព្រួយបារម្ភចំពោះការអនុម័តច្បាប់ស្តីពីវិសោធនកម្មច្បាប់គណៈបកនយោបាយនាពេលនេះដែលបានចូលដល់ដៃរដ្ឋសភាហើយនោះជាការព្រួយបារម្ភព្រោះតែច្បាប់នេះនឹងត្រូវដាក់ឲ្យពិភាក្សាអនុម័តភ្លាមៗនៅក្នុងកិច្ចប្រជុំសភានៅថ្ងៃច័ន្ទទី20កុម្ភៈសប្តាហ៍ក្រោយសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតបានឲ្យដឹងថាខ្លឹមសារនៃសេចក្តីស្នើច្បាប់នេះបានផ្ដល់អំណាចទៅដល់ក្រសួងមហាផ្ទៃនៃរដ្ឋាភិបាលបកកណ្ដាលអំណាចនិងតុលាការនៅក្នុងការបកស្រាយសកម្មភាពហាមឃាត់ឬក៏កំហុសរបស់គណៈបកនយោបាយណាមួយដោយទាញភ្ជាប់ទៅនឹងបញ្ហាសន្តិសុខជាតិឬក៏ការបែកបាក់ជាតិជាដើមប៉ុន្តែយ៉ាងណាក៏ដោយសភាកម្ពុជានឹងយកច្បាប់នេះដាក់អនុម័តនៅថ្ងៃទី20កុម្ភៈខាងមុខដោយមានសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាចំនួន60សម្លេងដែលជាអ្នកស្នើសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណប់ដែលវិទ្យុយើងបានចាក់ផ្សាយបើគ្មានការប្រែប្រួលទេសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដ៏ចម្រូងចម្រាសនឹងត្រូវរដ្ឋសភាកម្ពុជាអនុម័តជាផ្លូវការនៅថ្ងៃទី20ខែកុម្ភៈខាងមុខនេះបើយោងតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានៅក្នុងកិច្ចប្រជុំនាព្រឹកថ្ងៃទី15ខែកុម្ភៈនេះដោយសម្លេងយល់ព្រម10រូបក្នុងចំណោមសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាចំនួន12រូបលោកជាងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍មកពីគណៈបកប្រជាជនកម្ពុជាបានលើកឡើងថាកិច្ចប្រជុំបានឯកភាពក្នុងសម្លេង10ទល់នឹង2ដើម្បីរុញសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅអនុម័តនៅដើមសប្តាហ៍ក្រោយទោះជាយ៉ាងនេះក្តីក្រុមសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិចំនួន2រូបបានចូលរួមនៅក្នុងកិច្ចប្រជុំនៅថ្ងៃនេះបានចាត់ទុកថាវាជាការប្រញាប់ពេកក្នុងការរុញសេចក្តីស្នើវិសោធនកម្មច្បាប់នេះទៅអនុម័តដោយមិនបានពិភាក្សាឲ្យបានពេញលេញលោកហូវ៉ាន់ប្រធានគណៈកម្មការទី10នៃរដ្ឋសភានិងជាសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិបានលើកឡើងថាគណៈបកសង្គ្រោះជាតិចង់ឲ្យមានការពន្យាពេលគ្រប់គ្រាន់ដើម្បីពិភាក្សាបន្ថែមហើយមុនពេលមានការអនុម័តគួរតែមានការរៀបចំជាសិក្ខាសាលាដើម្បីអនុញ្ញាតឲ្យគ្រប់ភាគីបានចូលរួមផ្ដល់មតិប៉ុន្តែយ៉ាងណាក៏ដោយការជំទាស់របស់គណៈបកប្រឆាំងមិនមានប្រសិទ្ធភាពនោះឡើយសូមបញ្ជាក់ថាច្បាប់ស្ដីពីគណៈបកនយោបាយដែលត្រូវបានប្រកាសឲ្យប្រើប្រាស់តាំងពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1997នោះត្រូវបានស្នើឲ្យធ្វើវិសោធនកម្មដោយក្រុមអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន60រូបលើមាត្រាសំខាន់ៗយ៉ាងតិចចំនួន9ហើយចំណងជើងចម្ពោះមួយចំនួនក៏ត្រូវបានកែប្រែផងដែរក្នុងនោះរួមមានមាត្រា6មាត្រា12មាត្រា17មាត្រា18មាត្រា19មាត្រា25 26មាត្រា29មាត្រា34និងមាត្រាទាំងឡាយណានៃចម្ពោះទី9ដល់ចម្ពោះទី11ដែលភាគច្រើនបានចែងពីការឈានទៅរំលាយគណៈបកនយោបាយឬក៏បញ្ចប់ជីវិតនយោបាយរយៈពេល5ឆ្នាំតាមរយៈសេចក្តីសម្រេចរបស់តុលាការកំពូលដែលជាសេចក្តីសម្រេចបិទផ្លូវតវ៉ា
សូមបញ្ជាក់ថាការរៀបចំសំណើធ្វើវិសោធនកម្មច្បាប់នេះក៏បានធ្វើឡើងបន្ទាប់ពីមានការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី31ខែមករាកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានស្នើឲ្យមានការកំណត់លក្ខខណ្ឌតឹងរ៉ឹងជាងមុនសម្រាប់ច្បាប់នេះក្នុងនោះនឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬជាទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយនោះឡើយហើយបើទោសធ្ងន់ធ្ងរទៀតនោះអាចនឹងឈានទៅរំលាយគណៈបកនិងហាមឃាត់ថ្នាក់ដឹកនាំគណៈបកមិនឲ្យធ្វើសកម្មភាពនយោបាយថែមទៀតចំពោះវិសោធនកម្មច្បាប់ការងារវិញក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺកំពុងតែពិចារណាវិសោធនកម្មមាត្រាមួយចំនួនទៅលើច្បាប់ការងារដោយកំណត់ប្រាក់ឈ្នួលកម្មករឲ្យត្រូវបើករយៈពេល2សប្តាហ៍ម្ដងដើម្បីជាប្រយោជន៍របស់កម្មករនិយោជិកនិងរក្សាអត្ថប្រយោជន៍របស់ពួកគាត់នៅក្នុងករណីដែលថៅកែរត់ចោលមិនទទួលខុសត្រូវដល់កម្មករនោះប៉ុន្តែគម្រោងវិសោធនកម្មលើមាត្រាមួយចំនួននេះមិនត្រូវទទួលបានការស្វាគមន៍ពីសមាគមរោងចក្រកាត់ដេរនៅកម្ពុជានិងសហជីពកម្មករនោះឡើយ RFIដោយឡែកចៅក្រមសាលាឧទ្ធរវិញបានប្រកាសសាលដីកាលើសំណុំរឿងរបស់សកម្មជនការពារបរិស្ថាន3នាក់ដោយតម្កល់តាមសេចក្តីសម្រេចរបស់តុលាការសាលាដំបងខេត្តកោះកុងទុកជាបានការដដែលសេចក្តីសម្រេចរបស់តុលាការខេត្តកោះកុងគឺតម្រូវឲ្យសកម្មជនបរិស្ថានទាំង3នាក់ត្រូវសងជំងឺចិត្ត100លានរៀលទៅដល់ក្រុមហ៊ុនបូមខ្សាច់នៅក្នុងស្រុកបទុមសាគរដែលបានប្តឹងនិងធ្វើឲ្យពួកគេជាប់ពន្ធនាគារអស់រយៈពេលជាង10ខែកន្លងទៅនោះចាប់ពីពេលនេះតទៅកម្ពុជានឹងមានការិយាល័យពលរដ្ឋនៅថ្នាក់ក្រោមជាតិមួយបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានប្រកាសបង្កើតការិយាល័យពលរដ្ឋនៅថ្នាក់រដ្ឋបាលថ្នាក់ក្រោមជាតិដែលនឹងអនុញ្ញាតឲ្យពលរដ្ឋប្តឹងផ្តល់ចំពោះមន្ត្រីរដ្ឋបាលសាធារណៈដូចជាការយកប្រាក់លើសកម្រៃសេវាជាដើមការិយាល័យប្រជាពលរដ្ឋមានតួនាទីទទួលពាក្យបណ្ដឹងស៊ើបអង្កេតនិងសម្រុះសម្រួលដោះស្រាយបណ្ដឹងនៅក្រៅប្រព័ន្ធតុលាការសម្ដៅដល់ការធ្វើឲ្យមានដំណាភាពចំពោះសាធារណៈនៅក្នុងថ្នាក់ក្រោមជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់ហេងឧត្តមដែលវិទ្យុយើងបានចាក់ផ្សាយការិយាល័យពលរដ្ឋនៅរដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបានបែងចែកជា2ថ្នាក់គឺការិយាល័យពលរដ្ឋថ្នាក់រាជធានីខេត្តនិងការិយាល័យពលរដ្ឋក្រុងស្រុកនិងខណ្ឌតាមរយៈការិយាល័យទាំងនេះពលរដ្ឋខ្មែរជាទូទៅនៅមូលដ្ឋានអាចប្តឹងផ្តល់ចំពោះមន្ត្រីសាធារណៈនៃការិយាល័យច្រកចេញចូលតែមួយនិងអាចប្តឹងផ្តល់សម្ដីការមិនពេញចិត្តចំពោះការគ្រប់គ្រងជាទូទៅនៅមូលដ្ឋានតួយ៉ាងដូចជាពលរដ្ឋអាចប្តឹងមន្ត្រីមូលដ្ឋានដែលផ្តល់សេវាលិខិតស្នាមដោយយកលុយលើសកម្រៃដែលច្បាប់កំណត់និងពលរដ្ឋអាចប្តឹងចំពោះអកប្បកិរិយាមិនគប្បីរបស់មន្ត្រីមូលដ្ឋានទាំងនោះជាដើមចំពោះការប្តឹងផ្តល់ទាំងនេះគឺគ្មានត្រូវបង់ថ្លៃសេវានោះទេទន្ទឹមនេះលោកសកសេដ្ឋាប្រធានលេខាធិការដ្ឋានរបស់គណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំង RFI ថាការបង្កើតការិយាល័យមួយនេះគឺដើម្បីជំរុញឲ្យមានតម្លាភាពនិងបង្កើនជំនឿទឹកចិត្តរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានចំពោះសេវាសាធារណៈនៅថ្នាក់ក្រោមជាតិហើយចាប់ពីពេលនេះតទៅពលរដ្ឋនៅមូលដ្ឋានអាចប្តឹងតវ៉ាប្តឹងទាមទារឬសម្ដែងការមិនពេញចិត្តចំពោះសេវាសាធារណៈនិងការគ្រប់គ្រងរដ្ឋបាលរបស់រដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់និងមន្ទីរអង្គភាពជំនាញព្រមទាំងភ្នាក់ងារទទួលសមត្ថកិច្ចនៅរដ្ឋបាលថ្នាក់ក្រោមជាតិនីមួយៗតាមរដ្ឋលេខាធិការក្រសួងមហាផ្ទៃលោកសកសេដ្ឋារូបនេះដដែលការិយាល័យពលរដ្ឋគឺជួយដោះស្រាយវិវាទនិងជួយសម្រុះសម្រួលដោះស្រាយបណ្ដឹងរបស់ពលរដ្ឋនៅក្រៅប្រព័ន្ធតុលាការក៏ប៉ុន្តែប្រសិនបើពលរដ្ឋនៅតែមិនសុខចិត្តគឺអាចនៅតែបន្តប្តឹងផ្តល់តាមនីតិវិធីរបស់តុលាការថែមទៀតបានគួរបញ្ជាក់ថានៅពេលនេះក្រសួងមហាផ្ទៃកំពុងតែរៀបចំកសាងបង្កើតការិយាល័យប្រជាពលរដ្ឋនេះនៅចំកន្លែងសមរម្យណាមួយក្នុងរាជធានីភ្នំពេញខេត្តក្រុងស្រុកនិងខណ្ឌដែលទំនងជាអាចនៅក្បែរនឹងការិយាល័យច្រកចេញចូលតែមួយដែរគួរជ្រាបដែរថាលក្ខណៈពិសេសនៃការិយាល័យពលរដ្ឋនេះគឺតួនាទីប្រធាននិងអនុប្រធានគឺមិនត្រូវជាមន្ត្រីរាជការនៅក្នុងក្របខ័ណ្ឌរដ្ឋនោះទេចំពោះការជ្រើសរើសបេក្ខជនសម្រាប់មុខតំណែងទាំងពីរនេះទៀតសោតប្រសិនបើជាស្ត្រីជនពិការនិងជនជាតិដើមភាគតិចគឺត្រូវលើកទឹកចិត្តនៅក្នុងការដាក់ពាក្យលើពីនេះការជ្រើសរើសប្រធាននិងអនុប្រធានសម្រាប់ការិយាល័យពលរដ្ឋនេះគឺត្រូវមានការចូលរួមជ្រើសរើសពីតំណាងអាជីវករអ្នកលក់ដូរ7នាក់និងអ្នកតំណាងអង្គការសង្គមស៊ីវិលចំនួន7នាក់ផងដែរនៅថ្ងៃទី14កុម្ភៈកន្លងទៅដែលគេស្គាល់ថាគឺជាទិវានៃក្តីស្រឡាញ់ទិវានេះបានជ្រៀតចូលបន្តិចម្ដងដល់ក្នុងសង្គមកម្ពុជា
ផ្កាកុលាបនិងកាដូអនុស្សាវរីយ៍ត្រូវបានដាក់លក់នៅតាមទីតាំងផ្សេងៗគ្នាក្នុងរាជធានីភ្នំពេញអ្នកទិញផ្កាមានទាំងយុវវ័យនិងមនុស្សចាស់ដែលចូលទិញជូនមនុស្សជាទីស្រឡាញ់ក្រុមគ្រួសារជាដើមស្របពេលនឹងទិវានេះក្រសួងពាក់ព័ន្ធមួយចំនួនរួមមានក្រសួងអប់រំក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងក្រសួងកិច្ចការនារីជាដើមបានអំពាវនាវជាពិសេសយុវជនកុំឲ្យតែប្រើប្រាស់ទិវានេះជាលេសប្រព្រឹត្តអំពើអវិជ្ជមានដែលប្រឆាចកន្លងប្រពៃណីនិងធ្វើឲ្យបាត់បង់កិត្តិយសរបស់ខ្លួននិងក្រុមគ្រួសារយើងបានបញ្ចប់ការសង្ខេបព្រឹត្តិការណ៍កម្ពុជាសំខាន់ៗស្ដីពីរឿងរបស់ខ្មែរក្រហមដែលជាស្នាដៃរបស់តារា Hollywood Angelina Jolie ព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្ដេចម៉ែតាំងពីថ្ងៃប្រហោះមកបានយាងទៅដល់ខេត្តសៀមរាបហើយដើម្បីគង់ជាអធិបតីភាពនៃពិធីសម្ពោធខ្សែភាពយន្តដែលមានឈ្មោះថាដំបូងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំពិធីចាក់បញ្ចាំងនេះនឹងត្រូវរៀបចំឡើងនៅលើទីវាលស្មៅនៃវាលព្រះលានជលដំរីនៅក្នុងបរិវេណអង្គរធំនៅថ្ងៃទី18និងថ្ងៃទី19កុម្ភៈខាងមុខសូមជម្រាបជូនថាខ្សែភាពយន្តដំបូងខ្មែរក្រហមសម្រាប់ប៉ាខ្ញុំត្រូវបានផលិតឡើងដោយតារា Hollywood Angelina Jolie ដែលផ្អែកទៅលើសៀវភៅរបស់លោកស្រីលៀងអឹងជាសៀវភៅដែលសរសេររៀបរាប់អំពីការចងចាំរបស់កុមារតូចម្នាក់អំពីសង្គ្រាមនិងការព្រាត់ប្រាសនៅក្នុងរបបប្រល័យពូជសាសន៍ខ្មែរក្រហមបន្ទាប់ពីចាក់បញ្ចាំងនៅខេត្តសៀមរាបកុននេះនឹងត្រូវយកមកចាក់បញ្ចាំងនៅរាជធានីភ្នំពេញផងដែរនៅថ្ងៃទី21កុម្ភៈនិងនៅខេត្តបាត់ដំបងនៅថ្ងៃទី23កុម្ភៈសប្តាហ៍ក្រោយនេះ